ក្នុងនាមតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃពុធ16ខែចែកឆ្នាំជូតទស្សពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី7ខែមេសាឆ្នាំ2026នេះ អាដាមនីអាដាមសនីនាងផាតរដ្ឋលេខាធិការប្រចាំការក្រសួងការពិជាតនិងជាប្រធានក្រុមការងារអន្ត្រក្រសួងដើម្បីចោះសិក្សានិងដោះស្រាយករណីរកឃើញក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះក្នុងនាវាដីលិចក្នុងទន្លេបានអញ្ជើញជាអធិបតីពិធីស្រង់នាវាឡើងពីផ្ទៃទឹកទន្លេនៅភូមិវៀលឃុំមានជ័យស្រុកស្រីសន្ធោខេត្តកំពង់ចាមពិធីស្រង់នាវានៅឱកាសនោះ បានប្រពុបឡើងនៅលើសាឡាងនិងសាឡុងខ្នាតធំដោយមានការអញ្ជើញចូលរួមពីអាដាមហឺបាវីប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកនៃកំពង់ផែស្វយ័តភ្នំពេញអាដាមនីអាដាមសនីជាសុគន្ធានាយករងខុតតកាល័យសម្ដេចក្រឡាហោមសុខហេងអាដាមអ៊ុនចន្ទដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមតំណាងអភិបាលខេត្តពាក់ព័ន្ធមន្ត្រីជាន់ខ្ពស់ជាសមាជិកក្រុមការងារអន្តរក្រសួងនិងអភិបាលស្រុកពាក់ព័ន្ធមួយចំនួនទៀត អញ្ជើញមានប្រសាសន៍នេះឱកាសនោះអាដាមនីអាដាមសនីនាងផាតបានគូបញ្ជាក់ថាប្រតិបត្តិការបោះសម្អាតក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះក្នុងនាវាដីលិចកប់នៅក្រោមផ្ទៃទឹកប្រកបដោយជោគជ័យនៅទីតាំងភូមិវិលឃុំមានជ័យស្រុកស្រីសន្ធរនាពេលនេះគឺជាស្នាដៃប្រវត្តិសាស្ត្រមិនធ្លាប់មានកន្លងមកសម្រាប់កម្ពុជា ត្បិតប្រតិបត្តិការនេះបានបង្ហាញថាកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់មិនត្រឹមតែបោះសម្អាតក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅលើដីគោកនោះឡើយ ពលគឺអាចធ្វើបានទាំងនៅក្រោមផ្ទៃទឹកទៀតផងអាដាមនីអាដាមសនីបានគូបញ្ជាក់ទៀតថាសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតែងបានថ្លែងកោតសរសើរជាមួយនឹងក្តីមោទកភាពចំពោះក្រុមការងារបោះសម្អាតក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះរបស់យើងដែលបានខិតខំពុះពីការលំបាករហូតអាចស្រង់ក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះបានប្រមាណជាង16តោនពីបាតទន្លេដែលមានជម្រៅជ្រៅនិងថែមទាំងប
បាញ់ប្រហារបណ្ដាលឲ្យផ្ទុះឆេះហើយលេចការពីអំឡុងសង្គ្រាមស៊ីវិលទសវត្សឆ្នាំ1970នាវានេះមានប្រវែងជាង30ម៉ែត្រហើយបានលិចដល់បាតទន្លេជម្រៅរហូតដល់ទៅ 27.5 ម៉ែត្រដោយមានក្របដណ្ដប់ដោយដីខ្សាច់នៅពីលើយ៉ាងច្រើនផងដែរក្របនឹងយុទ្ធភ័ណ្ឌដែលបានស្រង់ឡើងមកលើគុកប្រមាណ16តោននោះគឺជាចំណែកដែលសេសសល់ពីការផ្ទុះឆេះនិងខ្ទាតចេញមុនពេលនាវាបានលិចចុះទៅបាតទន្លេនេះបើតាមឧត្តមសេនីយ៍ទូមីសុភាមេបញ្ជាការនៃទីបញ្ជាការដ្ឋានកងបោះសម្អាតក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះក្រោមទឹកឧត្តមសេនីយ៍ទូបានឲ្យដឹងថាក្របយុទ្ធភ័ណ្ឌប្រមាណ 90% ដែលមានទ្រង់ទ្រាយល្អនិងត្រូវដោះបន្សាបសម្រាប់រៀបចំដាក់តាំងជាមួយបំណែកឆ្អឹងសាក់សពសម្ភារៈសឹកមួយចំនួនទៀតជាមួយនាវាដែលស្រង់បានរៀបចំនៅសារមន្ទីរមួយដែលរាជរដ្ឋាភិបាលគ្រងបង្កើតឡើងនាពេលខាងមុខចំណែក 10% ផ្សេងទៀតដែលជាប្រភេទក្របខូចទ្រង់ទ្រាយពុកផុយនឹងមិនអាចដោះបន្សាបបាននឹងត្រូវរៀបចំកំទេចចោលដើម្បីបញ្ជៀសគ្រោះថ្នាក់គូរំលឹកថាកាលពីថ្ងៃទី28ខែសីហាឆ្នាំ2020សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានបង្កើតក្រុមការងារអន្តរក្រសួងដើម្បីចោះសិក្សានិងដោះស្រាយករណីរកឃើញក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះក្នុងនាវាដែលលិចក្នុងទន្លេស្ថិតនៅភូមិវាលឃុំមានជ័យស្រុកស្រីសន្ធរខេត្តកំពង់ចាមនិងបានកំណត់ឲ្យធ្វើសេចក្តីរាយការណ៍និងស្នើសុំយោបល់ដឹកនាំជាប្រចាំពីសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្តេចក្រឡាហោមបានដឹកនាំកិច្ចប្រជុំក្រុមការងារអន្តរក្រសួងជាបន្តបន្ទាប់និងក៏បានអញ្ជើញទៅពិនិត្យទីតាំងប្រតិបត្តិការជួបសំណេះសំណាលដោយផ្ទាល់ជាមួយថ្នាក់ដឹកនាំនិងក្រុមការងារប្រតិបត្តិការកាលពីថ្ងៃទី12ខែកុម្ភៈកន្លងទៅហើយបន្ទាប់មកនៅថ្ងៃទី13ខែមិថុនាកន្លងទៅដូចគ្នាសម្តេចក្រឡាហោមក៏បានចាត់តាំងអាដាមនីដាមសេនីជាសុគន្ធានាយករងខុទ្ទកាល័យសម្តេចក្រឡាហោមដឹកនាំសហការីចុះសួរសុខទុក្ខនិងផ្ដល់ជូនប្រាក់ឧបត្ថម្ភលើកទឹកចិត្តដល់កម្លាំងប្រតិបត្តិការជាក់ស្ដែងក្នុងមួយខែទទួលបាន1លានរៀលចាប់ពីខែមិថុនារហូតដល់បញ្ចប់កិច្ចប្រតិបត្តិការនេះជុំវិញកិច្ចប្រតិបត្តិការបោះសម្អាតក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដែលលិចក្នុងនាវាចម្បាំងក្នុងទន្លេសម្ដេចតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកាលពីថ្ងៃទី26ខែមករាឆ្នាំ2021ក៏បានសម្រេចបន្ថែមសមាជិកភាពពាក់ព័ន្ធមួយចំនួនទៀតដែលមានសមាជិកភាពមកពីរដ្ឋបាលខេត្តកណ្ដាលនិងខេត្តព្រៃវែងតាមការស្រាវជ្រាវក្រុមការងារអន្តរក្រសួងគ្រងនឹងបន្តប្រតិបត្តិការស្រង់យកក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដែលលិចក្នុងនាវាចម្បាំងនៅទីតាំងមួយចំនួនទៀតក្នុងនោះបាននឹងកំពុងអនុវត្តនៅស្រុកលាវីអែមហើយគ្រងបន្តអនុវត្តនៅស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាល
ស្រុកពីមជោនិងស្រុកពីមរខេត្តព្រៃវែង។